ក្រសួងសុខាភិបាលព្រមានថារយៈពេលចុងក្រោយនេះក្រសួងបានរកឃើញថាករណីផ្ទុះជំងឺ COVID-19 ភាគច្រើនបានបន្តកើតឡើងនៅទីផ្សារលក់ដូរដែលនៅតាមបណ្ដាខេត្តក្រុងស្រុកឃុំនិងទីប្រជុំជននានាខណៈតាមទីផ្សារទំនើបកំពុងតែថយចុះក្រសួងសុខាភិបាលកម្ពុជាបានចេញសេចក្តីណែនាំនៅថ្ងៃទី13ខែកញ្ញាឆ្នាំ2021នេះដោយអំពាវនាវប្រជាពលរដ្ឋទាំងអស់កំពឹងផ្អែកតែទៅលើប្រសិទ្ធភាពវ៉ាក់សាំងទាំងស្រុងពីព្រោះលទ្ធភាពចម្លងវីរុស COVID-19 ទៅលើអ្នកដែលបានចាក់វ៉ាក់សាំងរួចគឺនៅតែអាចឆ្លងបានដដែលប្រសិនបើមិនអនុវត្តវិធានការសុខាភិបាលឲ្យបានត្រឹមត្រូវទេនោះប្រភពដដែលអះអាងថាដើម្បីទប់ស្កាត់ការឆ្លងវីរុស COVID-19 និងឆ្ពោះទៅរកការរស់នៅតាមបែបគន្លងប្រក្រតីភាពថ្មីប្រជាពលរដ្ឋទាំងអស់ត្រូវចូលរួមទទួលខុសត្រូវទប់ស្កាត់ការចម្លងវីរុសនេះដោយបុគ្គលគ្រួសារសហគមន៍ឲ្យបានខ្ជាប់ខ្ជួនជានិច្ចជាពិសេសអាជ្ញាធរមូលដ្ឋានត្រូវបង្កើនការអនុវត្តនូវវិធានការនានាពីក្រសួងសុខាភិបាលក្រសួងសុខាភិបាលបញ្ជាក់ថាបណ្ដាប្រទេសទាំងអស់នៅលើពិភពលោកក៏បានទទួលស្គាល់ផងដែរអំពីការបំលែងខ្លួនថ្មីច្រើនបែបច្រើនយ៉ាងនៃវីរុស COVID-19ដូចជាវីរុសបំផ្លែងថ្មីប្រភេទ Delta ជាដើមដែលកំពុងវាលុកយ៉ាងលឿនចូលក្នុងប្រទេសប្រមាណ130ប្រទេសហើយដែលនៅពេលនេះគណៈកម្ពុជាក៏រកឃើញវីរុសប្រភេទនេះជារៀងរាល់ថ្ងៃផងដែរជុំវិញបញ្ហានេះតំណាងអង្គការសុខភាពពិភពលោកប្រចាំនៅប្រទេសកម្ពុជាអ្នកស្រី Lee Island បានអះអាងកាលពីពាក់កណ្ដាលខែសីហាឆ្នាំ2021កន្លងទៅថាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 គឺជាយុទ្ធសាស្ត្រដ៏ខ្លាំងមួយប៉ុន្តែវាមិនមែនដំណោះស្រាយស័ក្តិសិទ្ធិដើម្បីបញ្ចប់ជំងឺរាតត្បាត COVID-19 នោះទេពីព្រោះវីរុស COVID-19 បំលែងប្រភេទ Delta ត្រូវគេរកឃើញថាមានសមត្ថភាពអាចបន្សាបប្រសិទ្ធភាពវ៉ាក់សាំងបានទាក់ទិននឹងបញ្ហានេះក្រសួងសុខាភិបាលបានបង្ហាញរបាយការណ៍នៃការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 កាលពីថ្ងៃទី12ខែកញ្ញាឆ្នាំ2021នេះថាខ្លួនបានចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋដូសទី1បានជាង11,400,000នាក់រីឯដូសទី2បានជាង9,500,000នាក់ចំណែកអ្នកចាក់ដូសទី3ចំនួន780,000នាក់ដោយឡែកកុមារចាក់បានជាង 86% ផងដែរជុំវិញការទប់ស្កាត់ការឆ្លងវីរុស COVID-19 នេះក្រសួងក៏បានបង្ហាញសេចក្តីរាយការណ៍អំពីអ្នកឆ្លងវីរុស COVID-19 នៅថ្ងៃទី13ខែកញ្ញាឆ្នាំ2021នេះផងដែរថាក្រសួងបានរកឃើញអ្នកឆ្លងវីរុស COVID-19 ថ្មីចំនួន629នាក់និងអ្នកជាសះស្បើយថ្មីចំនួន422នាក់ខណៈអ្នកស្លាប់ថ្មីមានចំនួន9នាក់ក្រសួងសុខាភិបាលបញ្ជាក់ទៀតថាមកទល់នឹងពេលនេះអ្នកឆ្លងវីរុស COVID-19 សរុបបានកើនឡើងដល់ជាង1,100,000នាក់ហើយនឹងអ្នកដែលបានជាសះស្បើយសរុបមានចំនួនជាង94,000នាក់ដោយឡែកអ្នកស្លាប់សរុបបានកើនឡើង2,049នាក់ផងដែរខណៈអ្នកឆ្លងវីរុស COVID-19 បំលែងថ្មីប្រភេទ Delta បានកើនឡើងជាង3,700នាក់ហើយនៅពេលនេះដែលបានរកឃើញ24រាជធានីខេត្តនៅសល់តែខេត្តកែបមួយប៉ុណ្ណោះដែលមិនទាន់រកឃើញនៅឡើយ